បាទសួស្តីបងប្អូនប្រិយមិត្តបាទដែលកំពុងទស្សនាវីដេអូមួយនេះបាទជាពិសេសបងប្អូនប្រិយមិត្តដែលចង់ចេះបាទខាងកម្មវិធីទូរស័ព្ទគឺខាងបុកប្រូក្រាមទូរស័ព្ទតាមពិតទៅនេះគឺជាសកម្មភាពសិស្សរៀនវគ្គបុកប្រូក្រាមទូរស័ព្ទជំនាន់ចាស់ទេតែអ្វីដែលខ្ញុំចង់ជម្រាបជូនបងប្អូននិងប្រិយមិត្តគឺវគ្គបុកប្រូក្រាមទូរស័ព្ទជំនាន់ថ្មីជំនាន់ទី34បាទដែលមានការបញ្ចុះតម្លៃពិសេសគឺចុះពី$150នៅសល់$600នោះគឺនឹងមកដល់ឆាប់ៗនេះបាទវគ្គជំនាន់ទី34នឹងចូលរៀននៅថ្ងៃទី1ខែឧសភាឆ្នាំ2018បាទដឹងហើយថាវគ្គបុកប្រូក្រាមទូរស័ព្ទនៅ Temtop Tech ជាវគ្គដែល3បាទហើយអត់ដែលមានការចុះថ្លៃផងទើបតែលើកនេះបាទចុះថ្លៃឲ្យ$50គឺចុះពី150នៅសល់$100គត់បាទហើយក៏បងប្អូននៅតែទទួលបានបាទគឺថាប្រូក្រាមទូរស័ព្ទថ្មីចាស់តែទាំងអស់ឥតគិតថ្លៃទទួលបានសៀវភៅមេរៀនហើយជាពិសេសគឺអ្នកនៅតាមបណ្ដាខេត្តនៅតែអាចទទួលបាននៅកន្លែងស្នាក់នៅគឺនៅខេមថប់ថៃនេះតែម្ដងដោយឥតគិតថ្លៃទៀតផងបាទអញ្ចឹងបាទវគ្គដែលបុកប្រូក្រាមទូរស័ព្ទនៅខេមថប់ថៃមានបង្រៀនទៅលើម៉ាកទូរស័ព្ទល្បីៗដូចជាបាទ iPhone iPad Samsung Sony LG Huawei telephone HTC Oppo បង្រៀនដោះ Google account បង្រៀនឈូស Windows computer កម្មវិធី computer និយាយទៅឲ្យតាក់ទងប្រូក្រាមទូរស័ព្ទគឺកម្មវិធីទូរស័ព្ទហើយនិងកម្មវិធីរបស់ computer បាទសេរីថ្មីថ្មីទាន់សម័យគឺបង្រៀនទាំងអស់តែម្ដងបងប្អូននិងប្រិយមិត្តអាចតាក់ទងមក Camtop Tech បាទដើម្បីធ្វើការចោះឈ្មោះបាទពីចងាយក៏បានឬក៏អញ្ជើញមកចោះឈ្មោះដោយផ្ទាល់ក៏បានដែរទីតាំងនៅខាងក្រោយឈៀងខាងកើត8 Roxy 8សហភាពខ្មែរសូវៀតបាទបងប្អូនតាក់ទងមកលេខ0982213736បាទអរគុណហើយអ្នកទាំងអស់គ្នារួមរាន់ឡើងចូលរៀនថ្ងៃទី1បាទវេនព្រឹកពីម៉ោង 8:00 ម៉ោង 8:30 នាទីដល់ម៉ោង 11:30 នាទីពីថ្ងៃច័ន្ទដល់ថ្ងៃសុក្ររយៈពេលប្រហែលជា35ថ្ងៃ